ូចិនតែខ្ញុំចិត្តមកកៃអូយអស់ហើយខ្លះកូចិនអស់ហើយតាក់មួយពីរកូចិនប្រាំនេះណែរូបមួយចាំទៅលើសអនចិត្តបោះបែរូបមួយចាំបងពេជ្រមិនសាត់បាននឹងឡាកូចិនអឺចិនក្មេងជ័យមែនតែតែខ្ញុំគាត់នឹងអឺសមត្ថភាពទេគាត់ជាការរបស់បង្គោលក្រហមបង្គោលក្រហមក្លាយក៏វិញមិនកាត់កម្ពុជាបង្គោលគេក្លាយក៏មកពីប្រទេសចិនហេតុទល់មួយចូលដៃដំរីយល់ដៃបាទឯនេះដំរីមកពីបាទតែជារហាសនាមមិនពន្សិតដំរីយល់ឯងក្នុងដៃមួយពីរឆ្វេងឆ្នាំអាចូលវាយក្បាលពូអើបន្តតែវាយទៀតមកណែបន្តឈឹងឆ្ងាញ់ឆ្ងាញ់កន្លែងហ្នឹងឯងកូនសើលោកគ្រូពេជ្រផាន់ណាទឺដោយគ្រូហ្នឹងតែទល់មួយរបស់បង្គោលខៀវដាក់មួយដាក់ចិនក្រោមវាយក្បាលពូណែរូបប្រចាំទៅលើសអនចិត្តតោះគុំវាយរូបប្រចាំតែទល់មួយបាត់ជើងក្រោមអើយសអនចិត្តម៉ាត់ដៃរបស់បង្គោលខៀវម៉ាត់រេកាត់ជើងក្រោមសអនចិត្តម្ដាយវិញមកកាត់ជើងក្រោមមួយទៀតកាត់គល់នោះជួយម៉ែកាត់សអនវិញបាក់ឡាក៏ចិត្តថាអត់អីទេអេនោះលេងគ្នានោះចូលហើយពេញវិសិទ្ធកាត់ជើងក្រោមកាត់សអនវិញអត់តែដៃរំភុកប្រចាំបាយបាពូពីណៃអើយបាយបាពូនេះហើយកាត់ជើងក្រោមទុកជើងក្រោមកណ្ដាប់ដៃពីណៃរបស់បង្គោលខៀវបាត់ជើងអាយយធាក់ចំត្រឡោកតិចណាយកកាត់ជើងក្រោមកាត់ជើងក្រោមចូលដៃវិញរបស់បង្គោលខៀវកាត់មួយពីរទុកជើងក្រោមនេះអូយបេះទៅបេះមកផុតទៅគ្នាចូលពីពេជ្របន្សិតតបជើងក្រោមកាត់គល់នឹងជួយមែនសអនចិត្តបាត់ដៃចូលរំពោះកាត់ជើងក្រោមតបជើងក្រោមហេតុទល់អ្នកកាត់គល់នឹងជួយមែនស្ទឹងដាក់ដៃបើលោកប៉ាន់ថាបើជាការបង្កបន្តតាចូលតាចូលតាចូលវាយក្បាលពោះមួយតាត់មួយជើងពីរដៃវាយដល់លើវាយក្រោមសអមិនពីរដៃអើយកដល់តាំងពីពីកាក់កែងកាក់កែងចិននេះក៏រឹងដែរបងប្អូនលឿនទៀតអើមិនថាពិបាកដែរអូយក៏មិនបាយដែរបងប្អូនចិនថាបាទអើយអើយអាអត់ទេអត់ផែនទេអាបងចិនតែចេញដៃបាត់បាទកែងទៀតកែងទៀតសោព្រះរៀម40ពឹងបាទសោព្រះរៀមអត់ទេអត់អីអត់អីអត់អីមិនអីបងចិនតបជើងបាយមកដៃសងវិញអាយ៉ាមិនព្រោះទេបាយមកដៃសងព្រះរៀងអាយ៉ារៀងទុំតិចបាយមកពួនមកបន្តិចសងព្រះរៀងអាបន្តិចតែក្នុងចិត្តមកកាយអូយអស់ហើយខ្លះកូនចិនអស់ហើយបាយបាត់ហើយអាយរួមហើយអ3 3 4 4 5 5 6 6 7 8 8
អឺ8បាននេះអត់តើបានអត់មិនអាចបន្តការប្រកួតនោះទេបងបងការប្រកួតបាត់ហើយបងប្អូនអើយបាទអឺ400,000 រៀលពីគណៈអធិបតីគ្រាន់តែភ្លៀងអត់ចេញដាច់ខូចតែឥឡូវនេះគឺវិញបន្តទីនេះទទួលបានជ័យជំនះបាត់ទៅហើយតាពេលបាត់ធ្លាក់លុយចិនមានបញ្ហាជាមួយបងប្អូនចូលប្រហែលកែងចូលប្រហែលកែងមកពេញបន្តគឺធ្ងន់ណាស់ចេញតែមួយកែងក៏អត់ទៅឥឡូវនឹងបាក់ឬក៏មិនទេបាទលទ្ធផលគឺពេញបន្តលទ្ធផលគឺពេញបន្តទីនេះទទួលបានជ័យជំនះ